ថ្ងៃនេះខ្ញុំទទួលបាន iPhone 17 Pro Max មួយគ្រឿងដែលភ្ញៀវគាត់ទឹមទិញថ្មីបាទគាត់ហែកប្រអប់បាច់មកមិនទាន់បានប្រើផងរ៉ែសំឡេងបាទហើយបាទនឹងវាលឺបែបហ្នឹងដូចបងប្អូនស្ដាប់ជាក់ស្ដែងទៅឃើញថា ដល់កស្ដាប់មិនកើតទេបាទអញ្ចឹងមុននឹងដល់វគ្គជួសជុលយើងត្រូវការតេស្តម៉ាស៊ីនភ្ញៀវឲ្យគ្រប់ជ្រុងជ្រោយសិនបាទយើងតេស្តតាំងពី scan មុខដោតឆ្នាំងសាកទៅវាសាកឬក៏អត់បាទហើយយើងតេស្តទៅលើកាមេរ៉ាតេស្តអីគឺតេស្តឲ្យអស់បាទមុននឹងជួសជុលព្រោះយើង make sure ថាទូរស័ព្ទហ្នឹងវាបញ្ហាអីទៀតអត់អញ្ចឹងណាបាទអញ្ចឹងយើងធ្វើការដោះខ្ចៅគូតចំនួន2គ្រាប់មកដើម្បីធ្វើការផ្លុំកម្ដៅហើយយើងធ្វើការកោះឲ្យក្រង់វាចេញហើយការកោះឲ្យក្រង់នេះដែរគឺយើងត្រូវការប្រើអង្គមបើសិនជាអត់មានអង្គមកោះទេគឺប្រឈមនឹងការខូចកៅជាងហើយបាទតែលូកឡានមិនស្រួលកោះឆាចមកខ្មៅងឹតងឹតមុខឈឹងទាំងអាអ្នកកោះនឹងទៀតបាទអញ្ចឹងនេះគឺជាអង្គមកោះរបស់ក្រុមហ៊ុន Refox និយាយទៅមានអានេះមួយនិយាយពីថាស្រួលជាទីស្នេហាបាទគាត់ដាក់ដាក់គៀបអេក្រង់ទៅបាទយើងមួលបតឹងបតឹងតិចទៅគឺលបើកសាច់អេក្រង់ឡើងមក auto ហើយយើងប្រើលក្ខណៈទី1យើងប្រើកម្ដៅទី2យើងប្រើបាទយើងប្រើទឹកបក frame យើងប្រើ spray ក៏បានដែរបាទយើងប្រើបាញ់វាគៀនគៀនទៅគឺវាលបើកអេក្រង់នឹងមក auto ហើយបាទគាត់យើងមួលអញ្ចឹងណាបាទហើយមួយរយៈនេះអត់សូវបានចេញវីដេអូទេដោយសារអត់សូវសប្បាយចិត្តជាមួយនឹងចោលឆ្លៀនពៀនទឹកដីរបស់យើងបាទតែឥឡូវនេះគឺយើងត្រូវបង្ខំចិត្តដើម្បីរកស៊ីតដើម្បីមានប្រាក់តិចតួចដើម្បីឧបត្ថម្ភគាំទ្រទៅដល់ជនភៀសសឹករបស់យើងបើសិនជាយើងអត់ប្រឹងរកស៊ីទេអាឡ័យតែសេតទេគឺអានឹងសេដ្ឋកិច្ចយើងក៏ធ្លាក់ទៅតាមនឹងដែរបាទអញ្ចឹងចង់ឲ្យសេដ្ឋកិច្ចប្រទេសជាតិយើងរឹងមាំតោះតែយើងខំរកស៊ីទាំងអស់គ្នាបាទអញ្ចឹងនេះគឺជា speaker បាទ speaker របស់យើងនេះគឺតែវាបញ្ហាហ្នឹងបាទអញ្ចឹងយើងត្រូវការដោះ speaker នឹងចេញមកបងប្អូនបាទយើងត្រូវការដោះ speaker នឹងចេញមកដើម្បីធ្វើការផ្លាស់ប្ដូរ speaker ថ្មីហើយអានេះវាមិនចាំបាច់ដែលយើងត្រូវដោះអាសន្ទះថ្មនឹងចេញទេបាទវាងាយស្រួលមួយយ៉ាងដែរបើសិនជាខូច speaker គាត់ថាយើងមួលនៅផ្នែកខាងក្រោមទៅគឺយើងអាចដោះដូរបានដែរមិនត្រូវការរុះរើញ៉ៃញ៉ៃឆ្វេងស្ដាំច្រើនអីទេបាទអញ្ចឹង speaker របស់វានេះដែរគឺខ្ញុំគិតថាអានេះកំហុសបច្ចេកទេសមកពីខាងរោងចក្រពីនាយតែហ្មងបើសិនជាឲ្យយើងចាក់សុកសុកទៅវាខូចគឺមិនងាយទេបាទអានេះប្រហែលជាវាធម្មតាសង្វាក់ផលិតកម្មបច្ចេកទេសនៃការផលិត product មួយមួយវាតែងតែមានហើយបាទវាតែងតែមានបើសិនជាយើងសើយយើងឈាមកប់អាហ្នឹងគឺទិញប៉ះចោលរបស់ខូចអញ្ចឹងបាទអញ្ចឹងអានេះគឺជា speaker SIM ដែលយើងកោះពីអាម៉ាស៊ីនដែលអឺយើងកាប់សាច់ហ្នឹងបាទសរុបមកដល់ពេលនេះគឺប្រហែលខែអញ្ចឹងត្រូវមានម៉ាស៊ីនកាប់សាច់ខ្លះខ្លះដែរតែសម្រាប់ iPhone 7 Pro Max ហ្នឹងបាទអញ្ចឹង speaker វាទម្រង់តែមួយទេបាទមិនថា LA មិនថា ZP របស់អាមេរិកអីគឺតែមួយទេបងប្អូនបាទតែមួយទេ speaker វាអត់ខុសគ្នាទេតែបើសម្រាប់ថ្មគឺខុសគ្នាអត់ដូចគ្នាទេដោយសារអឺវាមានអឺចំណិតរបស់វាវាមានក្រាស់ហើយនឹងស្ដើងអញ្ចឹងតែបើសិនជាស្នាប់ថ្មគឺយើងកັບចូលគ្នាត្រូវគ្នាបាទគាត់ថាទំហំថ្មគឺខុសគ្នាវាខុសអាំពែគ្នាអញ្ចឹងណាព្រោះរបស់អាមេរិកវាអត់មានកន្លែងដាក់ស៊ីមទេអញ្ចឹងការចិត្តចិត្តចំណិតថ្មមកបន្តិចខ្វៀលចំណិតថ្មមកបន្តិចហ្នឹងគឺវារៀងស្ដើងជាងអាប្រភេទមានស៊ីមបាទអញ្ចឹងតែប៉ុណ្្នឹងទៅយើងធ្វើការតេស្តសិនបងប្អូនបាទយើងធ្វើការផ្លាស់ប្ដូរ speaker ថ្មីហើយតេស្តខ្វាច់មកឃើញថាសំឡេងអែមឃើញទេបងប្អូនឮទៅឃើញថាស្អាតចេះរំដំងុំណែនចេះបាសបុកឡើងណែនតែហ្មងបាទអញ្ចឹងអាហ្នឹងគឺវា speaker ហ្នឹងគឺមានន័យថាប្រហែលជាដាច់កន្លែងខាងក្នុងបាទអា speaker ដើមរបស់គាត់ហ្នឹងណាបាទអញ្ចឹងតែយើងតេស្ត speaker ស៊ីនរបស់យើងនេះអា speaker ថ្មីរបស់យើងត្រូវដូរហ្នឹងគឺសំឡេងហាប់ណែនល្អគឺដូចដើមបាទអញ្ចឹងប៉ុណ្ណឹងគឺយើងធ្វើការសម្អាតកាវមកបងប្អូនបាទយើងធ្វើការសម្អាតកាវរួចអឺយើងធ្វើការបិទជំរាបទឹករៀបចំសារដើមវិញបាទរៀបរយឲ្យស្អាតដូចដើមវិញទៅបាទហើយការផ្លាស់ប្ដូរ speaker នេះដែរបងប្អូនបាច់ភ័យថា load message ទេអានឹងអត់ load ទេបាទសម្រាប់ load message គឺ load អឺ iPhone 17វា load តាថ្មវា load តាកាមេរ៉ាក្រោយបាទ load អេក្រង់អីជាដើមបាទតែបើសម្រាប់ខ្នងក្រោយអឺភ្ជាប់ជាមួយនឹង wireless គឺលែង load ហើយបាទបើសិនជា16 Pro Max load បាទ15 Pro Max អី load message បញ្ជាក់ប្រាប់ថាដូរខ្នងក្រោយតែបើសម្រាប់17 Pro Max នេះវាលែង detect លែងចាប់យកអាអាខ្នងក្រោយនឹងទៀតហើយបាទអញ្ចឹងអានេះវាអាចមកពី version អាហ្នឹងគឺ Apple fix ទៅលើ version ហ្នឹងគឺ skip អាហ្នឹងចោលតែហ្មងបាទអញ្ចឹងយើងធ្វើការសម្អាតកាវស្អាតមកបងប្អូនទៅលើអេក្រង់ស៊ីនរបស់យើងណាបើសិនជាយើងសម្អាតអត់ស្អាតទេយើងកាប់អេក្រង់ទៅគឺវាអត់សូវជាប់ប្រហែលទេដោយសារវាអត់មាន អាភាពស្អិតហ្នឹងគឺតែប្រឡាក់ដីគឺវាអត់សូវស្អិតទេធម្មតាស្កុតតែយើងប្រឡាក់ដីប្រឡាក់ធូលីផេះផង់អីតិចតួចគឺវាអត់សូវស្អិតទេបាទអញ្ចឹងយើងធ្វើការសម្អាតវាស្អាតមុននឹងកັບចូលបាទអញ្ចឹងតែប៉ុណ្្នឹងទៅគឺណែនចាស់បងប្អូនបាទផ្លុំទៅបាទផ្លុំអត់ចេញខ្យល់ទេម្យ៉ាងបើអាមេរិកវាគ្មានកន្លែងផ្លុំផងបាទបើផ្លុំតាមជើងសាកក៏ផ្លុំទៅដែរបាទបើសិនជាកូដ model ផ្សេងមានកន្លែងដាក់ស៊ីមយើងអាចចាក់ slot ស៊ីមចេញយើងផ្លុំទៅអាហ្នឹងយើងដឹងហើយចង់ដឹងថាស្ទះមិនស្ទះអាហ្នឹងយើងដឹងហើយបើផ្លុំទៅស្ទះខ្យល់អាហ្នឹងគឺស៊ីនហើយបើថាផ្លុំទៅចេញខ្យល់វូអាហ្នឹងគឺស៊ីនតម្រៃបាទអញ្ចឹង speaker គឺលឺអែមស្រែមវិញហើយបងប្អូនបាទយើងធ្វើការ test speaker ទៅគឺឃើញថាសំឡេង surround sound បុកបាសនិយាយទៅគឺសំឡេងចេញមកគឺរងំរណ្ដំតែហ្មងបាទស្ដាប់បទខ្លុយស្នេហ៍ថ្នោតទេគឺអែមស្រែមតែហ្មងបាទអញ្ចឹងប៉ណ្ណឹងគឺរួចរាល់ហើយបាទស៊ីលុយបាទហើយ។